មន្ត្រីព័ត៌មានខេត្តព្រះសីហនុរៀបចំពិធីអបអរទិវាសេរីភាពសារព័ត៌មានដែលមានការឯកភាពពីអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានមន្ត្រីព័ត៌មានខេត្តព្រះសីហនុកាលពីម្សិលមិញបានរៀបចំពិធីសំណេះសំណាលជាមួយមន្ត្រីរាជការនិងអ្នកសារព័ត៌មាននៅក្នុងខេត្តដើម្បីជាការអបអរសាទរទិវាសេរីភាពសារព័ត៌មានអន្តរជាតិ3ឧសភាក្នុងឱកាសនោះលោកអោសាវឿនប្រធានមន្ត្រីសារព័ត៌មានខេត្តព្រះសីហនុបានឲ្យដឹងថាបច្ចុប្បន្ននៅខេត្តព្រះសីហនុមានប្រព័ន្ធផ្សព្វផ្សាយយ៉ាងច្រើនក្នុងនោះមានស្ថានីយ៍វិទ្យុ AM ចំនួន17ស្ថានីយ៍ផលិតកម្មវិធី6ស្ថានីយ៍និងផ្សាយបន្តមានចំនួន11ស្ថានីយ៍ចំណែកស្ថានីយ៍ទូរទស្សន៍មានចំនួន12ស្ថានីយ៍ផ្សាយបន្តពីរាជធានីភ្នំពេញដោយស្ថានីយ៍ទូរទស្សន៍ខ្សែកាបមានចំនួន6នៅក្នុងក្រុងព្រះសីហនុ3ស្ថានីយ៍និងនៅថ្នាក់ស្រុកចំនួន3ស្ថានីយ៍សាខាសហព័ន្ធអ្នកសារព័ត៌មានចំនួន1ភ្នាក់ងារសារព័ត៌មានដែលធ្វើសកម្មភាពចំនួន11អង្គភាពអាដាមយុនមីនអភិបាលខេត្តព្រះសីហនុបានសម្ដែងនៅការចូលរួមអបអរសាទរដោយក្តីមោទនៈជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការមន្ត្រីព័ត៌មាននិងអ្នកសារព័ត៌មានទាំងអស់ដែលបានត្រៀមលក្ខណៈបន្តស្វែងយល់តាមដាននឹងទទួលយកនៅព័ត៌មានថ្មីថ្មីបន្ថែមទៀតដើម្បីធ្វើការផ្សព្វផ្សាយជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងប្រជាពលរដ្ឋបានតាមដានដើម្បីសម្រេចចិត្តឲ្យបានត្រឹមត្រូវមុននឹងសម្រេចធ្វើសកម្មភាពលើប្រការណាមួយអាដាមអភិបាលខេត្តបានបញ្ជាក់ថាព័ត៌មានគឺជាកញ្ចក់សម្ដៅបម្រើប្រជាពលរដ្ឋមានលក្ខណៈជឿនលឿនជឿទុកចិត្តបាននិងជាបង្អែកផ្អែកយ៉ាងរឹងមាំស្របតាមទស្សនៈទូទៅដែលផ្ដល់តម្លៃជាអំណាចទី4បន្ទាប់ពីនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការក្នុងនោះអាយអាដាមយុនមីនក៏បានផ្ដាំឲ្យមន្ត្រីរាជការនិងអ្នកព័ត៌មានទាំងអស់ត្រូវចងចាំថាព័ត៌មានមានតួនាទីសំខាន់ខ្លាំងណាស់ជាកញ្ចក់ជាអ្នកនាំសារជាស្ពានដែលអាចឆ្លុះបញ្ចាំងនិងអាចតបជាប់ដោយដំណាភាពនៅព្រឹត្តិការណ៍ដែលកើតមានឡើងមិនថាពេលណាឡើយដូច្នេះអ្នកសារព័ត៌មានត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនឲ្យបានល្អបន្ទាប់ពីបញ្ចប់នៅកម្មវិធីអាយដាមយុនមីនអភិបាលនៃគណៈអភិបាលខេត្តក៏បានអញ្ជើញបំពាក់មេដាយដល់អ្នកសារព័ត៌មានដែលមានស្នាដៃចំនួន40នាក់ផងដែរ